ចាប់ព្រមអ្នកស្ដាប់ជាទីមេត្រីចាប់ព្រមកំពុងស្ដាប់កម្មវិធីសុខភាពស្ត្រីដែលកម្មវិធីយើងទទួលបានការឧបត្ថម្ភពីសំឡេងអនាម័យ Bamboo ចាប់ដែលកម្មវិធីយើងបានការអញ្ជើញចូលរួមពីលោកស្រីលីដាលោកស្រីនៅបកស្រាយនៃរាល់សំណួររបស់ប្រិមិត្តចាឥឡូវដោយសារលោកស្រីមានវត្តមាននៅក្នុងបន្ទប់ផ្សាយចាសូមជម្រាបសួរចាចាជម្រាបសួរចាសុខសប្បាយដែរទេចាចាសុខសប្បាយចាអរគុណច្រើនចំពោះការអញ្ជើញចូលរួមចាឥឡូវនេះសូមទទួលស្វាគមន៍ប្រិមិត្តប្រព័ន្ធ012អាឡូជម្រាបសួរចាជម្រាបសួរអញ្ជើញទៅសັບពីខាងណាដែរខេត្តកដាសានអរគុណទៅនៅផ្សារថ្នល់តតឹងចាសុំស្គាល់ឈ្មោះផងឈ្មោះរតនារតនាអរគុណច្រើនរតនាមានសំណួរអីដែរខ្ញុំចង់សួរអ្នកគ្រូថានៅកន្លែងនេះបងយំណាស់គ្រូមានដូចមានសັບសັບយ៉ាងដល់ទៅខ្ញុំនៅជាមួយនឹងគ្រូសាទៅវាឈឺនៅកន្លែងស្ងាត់ហ្មងហើយគ្រូសាបងយំណាស់គឺគាត់មានអារម្មណ៍ពេលដែរខ្ញុំគឺគាត់គឺកាហាយកាហាយកន្លែងចង់ដល់របស់គាត់ណាគ្រូចាអាហ្នឹងអាហ្នឹងមកជំនួសហើយចង់ជួយមកជំនួសទៀតណាថាគឺខ្ញុំលើមកនៅខាងទឹកនោមអញ្ចឹងគឺមានតិចតិចលំតាំងអញ្ចឹងវាធ្លាក់មកតាមទឹកនោមរបស់ខ្ញុំហ្មងចាការពេលខ្ញុំបាត់ជើងទៅទៅវាឈឺឆេវឆេវណាគ្រូចាចាអាហ្នឹងអាហ្នឹងមកជំនួសហើយចង់ជួយណាគ្រូមកជំនួសទៅថាគឺយើងមានចំនួនតែយើងអាចនៅជាមួយគ្នាបានទេណាគ្រូចាពេលមានគាត់រស់នៅជាមួយគ្នាបានអត់ណាហើយបើសិនជាបានវាអាចរយៈពេលបានប្រហែលខែដែរពេលយើងមានគាត់ពពុះណាលោកគ្រូចាហើយយើងជួបមកជាមួយគ្នាគ្រូថាខ្ញុំជំនួសកូនដំបងនោះខ្ញុំមកដល់ខែខ្ញុំមកដល់តែដល់ពេលខ្ញុំជំនួសកូនក្រោយនេះហើយខែដែរគ្រូខ្ញុំអត់ទាន់មកដល់ទេអាហ្នឹងវាអាចមកពីបញ្ហាស្គមដែរណាគ្រូព្រោះអីតែកាលពេលមុននោះគឺខ្ញុំអកូនរបស់ខ្ញុំមិនរបស់គាត់ទេវាបើដល់របស់ខ្ញុំទេចាកូនក្រួយហ្នឹងគឺដល់របស់ខ្ញុំណាគ្រូចាចាគ្រូហើយខ្ញុំចាប់ទៅពេលខ្ញុំមកដល់គឺខ្ញុំគឺចាប់កាត់ខ្លះហើយគ្រូអញ្ចឹងខ្ញុំព្រោះតែមានឆ្នាំណាស់រហូតណាគ្រូអាហ្នឹងគឺអាចដាក់គាត់ដាក់អីគ្រូពេលខ្ញុំមកគឺខ្ញុំរៀបឆ្នាំហើយហើយពេលខ្ញុំទៅទីសរិយណាមអីគឺអ្នកនោះគឺបានប្រាប់ខ្ញុំថាសរិយណាមប្រភេទហ្នឹងគឺមានឆ្នាំអត់ពេលខ្ញុំព្រឺទៅវាហៀងកាហាយមែនត្រូវអារម្មណ៍មួយហ្នឹងណាគ្រូចាឥឡូវនេះឆ្លងទន្លេបានប្រហែលខែហើយឆ្លងទន្លេបាន3ខែណាគ្រូមិនតាទុនមកដល់ទេចាហើយអាកូនមុននោះគឺខ្ញុំមកទីខែគឺខ្ញុំមកហើយហើយឆ្លងទន្លេបាន3ខែនេះរស់នៅជាមួយប្តីហ្នឹងណានៅណាគ្រូតាមនេះចាចុះមកទុនមកដល់ខ្ញុំខ្លាចទីមានកោតតែស្បុនមួយដល់ហ្នឹងចាចុះតែថាមានអាការៈកាហាយមានផ្សិតមានបាត់ជើងទៅមានធ្លាក់ដូចតិចតិចនំប៉័ងហើយពេលដែលរួមភេទទៅមានការក្តៅកាហាយហ្នឹងនៅពេលណាពេលមុនមានកောទេចាចាពពកូនទី1ហើយតែដល់ពេលអាយុពេលខ្ញុំទៅមានកូនទី2ហ្នឹងគឺខ្ញុំហូរនៅមួយឈ្នានគឺមានឈឺតែយ៉ាងមុនអូចាចាហើយឈឺតែស្ងាត់ហើយគាត់តាមមកគាត់ឈឺតែទេហើយគាត់ឈឺកាហាយកាហាយឡើងចុងរបស់គាត់ហ្នឹងចាចាហើយលោកគ្រូមកជំនួសទៀតចុះគាត់ថានៅកន្លែងស្អាតណាស់ហ្នឹងសូមអរលោកគ្រូប្រាប់ពីកន្លែងទីតាំងរបស់ស្រីអាម៉ៃហ្នឹងតាមប្រកាសមកទៀតគាត់ព្រួយខ្ញុំរត់ឃើញឯងចានៅថ្នល់តតឹងនេះខ្ញុំនឹងជំរាបជូនឡើងវិញណាចានៅថ្នល់តតឹងខ្ញុំជំរាបជូនឲ្យហើយហ្មងទៅនៅថ្នល់តតឹងយើងមាន2ទីតាំងនៅក្នុងអសស្ថានលីសាកែងផ្លូវ51ខាងលិចផ្សារថ្នល់តតឹងស្គាល់ទៅលិចផ្លូវ51ខាងផ្លូវចាចាឡើយអសស្ថានលីសាហើយមួយទៀតនៅ
ក្នុងបណ្ណាគារថតចម្លងគង់ភិរមទល់មុខឈៀងខាងត្បូងផ្សារថ្នល់តតឹងអឺនៅកន្លែងថតរូបនឹងមកនៅគ្រូចាចាថតចម្លងបណ្ណាគារថតចម្លងគង់ភិរមចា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 អរគុណច្រើនរតនាចាអរគុណណារងចាំស្ដាប់ការបកស្រាយចាអរគុណអឺដោយសារលោកស្រីអត់តន់បញ្ហារបស់គាត់មិញហ្នឹងគឺបញ្ហារបស់គាត់នៅពេលដែលគាត់ឆ្លងទៅលេខកូនទី1ហើយហើយកំឡុងពេលដែលអឺមុននឹងគាត់យកកូនទី2ហ្នឹងគឺការនៅទ្វារមាសរបស់គាត់ហ្នឹងមានផ្សិតចាចាហើយដូចបត់ជើងមកមានកតិចដូចកតិចសសដូចកតិចបំផាំងធ្លាក់មកហើយនៅពេលដែលរួមភេទទៅមានការឈឺចាប់នៅថ្ងាសហើយសម្រាប់ស្វាមីរបស់គាត់វិញគឺមានកាហាយនៅចុងប្រដាប់ភេទចាចាហើយការដែលសំណួររបស់គាត់មួយទៀតក៏សួរថាពេលដែលមានកហ្នឹងតើអាចរស់នៅជាមួយគ្នាបានដែរឬទេហើយបើសិនជារស់នៅបាននៅក្នុងកំឡុងខែណាខ្លះចាពេលណាខ្លះចាហើយបញ្ហារបស់គាត់មួយទៀតហ្នឹងគឺមករដូវគឺចុកពោះរហូតហើយឥឡូវនេះកូនទី2របស់គាត់ឆ្លងទន្លេបាន3ខែហើយបំបើកូនដោយទឹកដោះអញ្ចឹងអត់តាន់មានឈាមរដូវមកវិញអញ្ចឹងគាត់ឆ្ងល់ថាកូនទី1តា2ខែមានឈាមរដូវប៉ុន្តែកូននឹងបើដោះគោហើយឥឡូវកូនទី2នេះបើដោះរបស់គាត់ប៉ុន្តែអត់តាន់មានឈាមរដូវ3ខែចាចាអរគុណចាអឺបញ្ហារបស់គាត់ច្រើនក្តោបរួមទាំងអស់លើបញ្ហាស្ត្រីសឹងតែទាំងអស់ចាតាំងពីអឺរួមភេទហើយរហូតចូលទៅដល់អឺមានកលហើយរហូតចូលទៅដល់សម្រាទៀតចាអញ្ចឹងតកតងទៅនឹងការរួមភេទដែលគាត់បានហៀបហបខាងលើហ្នឹងនោះគេហៅថាការរួមភេទដែលមិនទទួលបាននៅសុវត្ថិភាពអញ្ចឹងសុវត្ថិភាពនៃការរួមភេទហ្នឹងគឺនៅយើងអំពីនិយាយអំពីសុវត្ថិភាពនៃការរួមភេទទី1គឺការរួមភេទដែលមិនភ័យខ្លាចពីការឆ្លងរោគចាទី2គឺការរួមភេទដែលមិនភ័យខ្លាចពីការមានកូនដោយចៃដន្យហ្នឹងយើងហៅថាសុវត្ថិភាពនៃការរួមភេទហើយទី2គឺការរួមភេទដូចជាដែលយើងមិនដឹងពីរបៀបនៃការរួមភេទបែបណាធ្វើឲ្យទទួលបាននូវសុខភាពទាំងសងខាងទាំងបុរសនិងស្ត្រីហ្នឹងយើងហៅថារបៀបនៃការរួមភេទចាវិធីសាស្ត្រឬក៏របៀបនៃការរួមភេទសម្រាប់ជាពិសេសគឺសម្រាប់យុវវ័យដែលគាត់ទើបតែទទួលយកការរួមភេទដំបូងចា៎ហ្នឹងគឺយើងនិយាយអំពីសុវត្ថិភាពនៃការរួមភេទដែលឡែកសុវត្ថិភាពនៃការរួមភេទដែលគាត់យើងហៅថាការរួមភេទដែលមិនទទួលបាននៅសុវត្ថិភាពសម្រាប់បញ្ហារបស់រតនាហ្នឹងគឺដោយសារតែខ្លួនគាត់ហ្នឹងមានបញ្ហាដែលគាត់មានគឺការកើតផ្សិតនៅក្នុងស្បូនឬក៏បញ្ហាយើងហៅថាបញ្ហារោគស្ត្រីដែលកើតឡើងដោយសារតែមានពពួកប៉ារ៉ាស៊ីតមាននៅក្នុងស្បូនរបស់គាត់នឹងឬក៏ការកើនឡើងនៃពពួកបាក់តេរីឬក៏មេរោគដែលមាននៅក្នុងស្បូនរបស់គាត់អញ្ចឹងនៅពេលដែលស្ត្រីកើតមានបញ្ហារោគស្ត្រីមួយនេះគឺគេអត់ឲ្យទទួលយកការរួមភេទទេទី1ធ្វើឲ្យបញ្ហារបស់គាត់នេះកាន់តែធ្ងន់ធ្ងរឡើងទី2វាជាការចម្លងពីប្រពន្ធទៅប្តីវិញចា៎ហើយវាអាចជាការឆ្លងទាំងពីរនាក់ឬក៏កើតមានករណីដែលស្ត្រីទទួលការរួមភេទមិនបានសុវត្ថិភាពហ្នឹងក៏ដោយសារតែការឆ្លងពីប្តីមកវិញចា៎អញ្ចឹងវាអាចមានទាំងពីរករណីជាងការប្តីគាត់ទៅកើតបញ្ហាណាមួយឬក៏ទៅផ្ដេសផ្ដាស់នៅខាងក្រៅហើយមករួមភេទជាមួយប្រពន្ធក៏អាចជាបញ្ហាចម្លងមកឲ្យប្រពន្ធឬក៏ប្រពន្ធខ្លួនឯងនេះធ្វើអនាម័យអត់បានល្អវាកើតមានការកើនឡើងនៃពពួកមេរោគនិងបាក់តេរីជាពិសេសគឺបញ្ហាធ្លាក់សហើយនិងបញ្ហាផ្សិតដែលមាននៅក្នុងស្បូននោះវាធ្វើឲ្យមានការចម្លងពីប្រពន្ធទៅប្ដីវិញចា៎អញ្ចឹងហេតុផលដែលធ្វើឲ្យគាត់កើតមានបញ្ហាធ្វើប្ដីគាត់ទៅជាកាហាយឬក៏ឈឺនៅនឹងចុងប្រដាប់ភេទហ្នឹងដោយសារតែគាត់អាចឆ្លងបញ្ហាផ្សិត
ដែលមាននៅក្នុងស្បូនរបស់ពុនគាត់នឹងចាអញ្ចឹងគឺហៅថាការរួមភេទដែលមិនទទួលបាននៅសុខភាពការរួមភេទដែលមានការចម្លងរោគពីប្តីទៅប្រពន្ធពីប្រពន្ធទៅប្តីចាហ្នឹងគឺហេតុផលមួយហ្នឹងហើយបើសិនជាយើងចង់ព្យាបាលបញ្ហាទាំងអស់ហ្នឹងមិនព្យាបាលតែចំពោះរូបគាត់ម្នាក់ឯងរបស់រតនាហ្នឹងទេប៉ុន្តែត្រូវតែព្យាបាលជាមួយនឹងប្តីរបស់គាត់ផងដែរព្រោះអីគាត់បានឆ្លងហើយគាត់កើតមានបញ្ហាផ្សិតនៅនឹងចុងប្រដាប់ភេទរបស់គាត់ហើយអញ្ចឹងអ្វីដែលជាដំណោះស្រាយសម្រាប់បញ្ហានេះគឺផ្អាករួមភេទមួយរយៈវែងឬក៏ខ្លីវាទាមទារទៅលើការព្យាបាលទាំងសងខាងអញ្ចឹងខាងរតនានឹងគឺត្រូវតែមើលសិនថាតើការកើនឡើងនៃពពួកមេរោគនិងបាក់តេរីឬក៏បញ្ហាផ្សិតនឹងវាមានចូលទៅដល់កម្រិតណាចាកម្រិតណាមួយនៃបញ្ហានឹងព្រោះការធ្លាក់សការកើនឡើងនៃពពួកផ្សិតនឹងគឺវាមានកម្រិតរបស់វាដែលយើងវាស់ដឹងតាមរយៈការប្រើប្រាស់ក្រដាសទូរស័ព្ទទី1ទី2ដែលយើងវាស់ដឹងតាមសញ្ញាណផ្សេងផ្សេងឬក៏បរិមាណនៃការធ្លាក់សឬក៏សន្តាននៃការធ្លាក់សព្រោះសន្តាននៃការធ្លាក់សនឹងក៏អាចឲ្យយើងដឹងដែរថាតើវាស្ថិតនៅក្នុងកម្រិតណាបើសិនជាសស្ថិតនៅក្នុងដំណាក់កាលទី1នៃការធ្លាក់សគឺវាអត់បដាលឲ្យទៅជាមានបញ្ហារមាស់ឬក៏មានក្លិនទេវាគ្រាន់តែធ្វើឲ្យយើងទទួលអារម្មណ៍ថាហៀរទឹករំអិលខុសធម្មតាហើយសនឹងវាមិនពណ៌សទេវាទៅជាពណ៌លឿងរៀងថ្លាថ្លាហើយទទួលអារម្មណ៍ថាក្តៅក្រហាយនៅក្នុងមាត់ទ្វារមាសនៅពេលដែលទឹកសថ្លាថ្លានឹងធ្លាក់ចេញពីទ្វារមាសយើងនេះគឺជាដំណាក់កាលទី1ហើយដំណាក់កាលទី2គឺសន្តានរបស់សនឹងវាលែងទៅជាពណ៌លឿងទៀតឯងវាคล้ายទៅជាពណ៌បៃតងឬក៏វាអាចคล้ายទៅជាសន្តានដែលលាយឡំជាមួយនឹងផ្សិតមានដុំលឿងដុំឬក៏កតិកកតិកលាយមកជាមួយហ្នឹងគឺជាដំណាក់កាលទី2នៃការធ្លាក់សហើយទៅដល់ដំណាក់កាលចុងក្រោយនៃការធ្លាក់សដែលយើងសន្និដ្ឋានថាស្ត្រីនោះកើតមានបញ្ហារលាកសរីរាង្គស្បូនទាំងមូលតែម្ដងឬក៏ផ្នែកណាមួយនៃសរីរាង្គស្បូនអញ្ចឹងបញ្ហាទី3ឬក៏ដំណាក់កាលទី3នៃការធ្លាក់សហ្នឹងគឺសវាចាប់ផ្ដើមកើតមានសន្និដ្ឋានជាពណ៌ត្នោតចាអញ្ចឹងសដែលពណ៌ត្នោតហ្នឹងគឺជាការរលាកដាច់នៃស្ទប់ស្បូនយើងហៅថាភ្នាសឬក៏ស្ទប់ស្បូនទាំង9ហ្នឹងស្ទប់ហ្នឹងគឺដាច់លហែកស្ទប់ហ្នឹងអស់ហើយដែលវាអាចចេញទៅជាឈាមរិចរឹមរឹមហ្នឹងគឺយើងឃើញមានពណ៌សហ្នឹងថលដូចជាពណ៌ត្នោតដូចជាធ្លាក់ឈាមមកអញ្ចឹងហ្នឹងសស្ថិតនៅក្នុងដំណាក់កាលទី3អញ្ចឹងឲ្យមើលដំណាក់កាលឬក៏កម្រិតនៃការធ្លាក់សអាហ្នឹងទើបយើងមានវិធានការក្នុងការដោះស្រាយអាហ្នឹងអ្វីដែលគាត់បានសួរតាក់ទងទៅនឹងបញ្ហានេះអញ្ចឹងវិធីសាស្ត្រហ្នឹងគឺផ្អាកការរួមភេទមួយរយៈហើយចាប់ផ្ដើមថែទាំសុខភាពស្បូនឡើងវិញហើយវិធីសាស្ត្រក្នុងការថែទាំខ្ញុំនឹងជម្រាបចុងក្រោយពីសំណួររបស់គាត់ច្រើនណាខ្ញុំចង់បកស្រាយតាក់ទងក្នុងមូលហេតុអីដែលវាបដាលឲ្យទៅជាបញ្ហាបែបនោះចា